ទីបំផុត F-16 ទៅដល់ដៃអ៊ុយក្រែនហើយបើទោះវាយឺតយ៉ាវយ៉ាងណាក៏ដោយ F-16 គឺជាយន្តហោះចម្បាំងដ៏សកម្មផលិតនៅសហរដ្ឋអាមេរិកសពាវុធរបស់អាមេរិកនេះវាមិនទំនើបខ្លាំងពេកនោះទេបាននិយាយនៅក្នុងវិស័យកងទ័ពតែគេថាប្រទេសជាង50ប្រទេសកំពុងតែប្រើប្រាស់អាវុធប្រភេទនេះជាមធ្យោបាយសង្គ្រាមអាកាសក៏ដូចជាការទប់ទល់ដ៏មានឥទ្ធិពលបំផុតអ៊ីស្រាអែលគឺជាប្រទេសដែលកំពុងតែប្រើប្រាស់ F-16 ញឹកញាប់និងច្រើនជាងគេបង្អស់ជាក់ស្ដែងនៅក្នុងសង្គ្រាមហ្គាហ្សាលើទឹកដីប៉ាឡេស្ទីនក៏ដូចជានៅស៊ីរីអ៊ីស្រាអែលបញ្ចេញ F-16 ហោះជាប្រចាំបាញ់ចំគោលដៅច្រើនរបស់សត្រូវចំណែកអាមេរិករបស់ភាគីម្ខាងទៀតមិនទាន់លើថាបាញ់ទម្លាក់ F-16 របស់អ៊ីស្រាអែលបានម្ដងណានោះទេបើទោះប្រទេសនោះមានមីស៊ីលទម្ងន់ធ្ងន់ប៉ាឡេស្ទីនក៏ដូចគ្នាតែយ៉ាងណាសំខាន់ទៅលើអ្នកបើកបររបស់វាដែរថាតើប៉ិនប្រសពកម្រិតណាទើបអាចការពារមីស៊ីលរបស់សត្រូវបានឥឡូវនេះពិភពលោកកំពុងតែសម្លឹងទៅរកប្រទេសអ៊ុយក្រែនដែលទើបទទួលបាននៅ F-16 ពីសមាជិក NATO ហើយធ្វើសង្គ្រាមលំហអាកាសទប់ទល់ការវាយលុករបស់រុស្ស៊ីឥឡូវនេះដែរគេក៏ផ្ទៀងផ្ទាត់ចុងក្រោយបង្អស់នៃអនុភាព F-16 ថាតើអាចធ្វើឲ្យសង្គ្រាមនៅអ៊ុយក្រែនប្រែប្រួលដែរឬទេហើយបើវាប្រែប្រួលនៅពេលណាប្រែប្រួលកម្រិតណាខាងក្រោមនេះគឺជាការផ្ដល់ការវិភាគអំពី F-16 ជាឧបករណ៍សង្គ្រាមចុងក្រោយរបស់អ៊ុយក្រែនទប់ទល់នឹងការវាយលុករបស់រុស្ស៊ីជាសំណួររំងរបស់នាងខ្ញុំចង់ដឹងថាតាមមកដល់ពេលនេះ F-16 បានបើកឆាកប្រយុទ្ធជាមួយភាគីម្ខាងទៀតហើយឬនៅអរគុណច្រើនចំពោះសំណួរដំបូងនេះមកដល់ពេលនេះទើបតែទទួលដំណឹងថាប្រធានាធិបតីអ៊ុយក្រែនវឡូឌីមីត្រានស្គីបានបញ្ជាឲ្យមានការហោះហើរយន្តហោះចម្បាំង F-16 យ៉ាងតិចចំនួន2គ្រឿងបើកការហោះហើរលើទីតាំងទីលានណាត់ដែលចាំបាច់បំផុតនៅពេលនេះគោលដៅដែល F-16កំពុងតែសម្លឹងនោះគឺគ្រប់សមរភូមិទាំងអស់រាប់ទាំងជ្រួយអបតិគ្រីមៀផងដែរកាលពីថ្ងៃទី31កក្កដាប្រទេសហូឡង់បានបញ្ជូនយន្តហោះចម្បាំងរបស់ខ្លួនគឺ F-16 តែចំនួន6គ្រឿងប៉ុណ្ណោះទៅឲ្យអ៊ុយក្រែនការទៅដល់ F-16 ទៅដល់អ៊ុយក្រែននេះមានយឺតយ៉ាវបន្តិចក្តីតែមិនទាន់ហួសពេលរហូតដល់ប្រើប្រាស់វានៅលើសមរភូមិនោះទីការទៅដល់ F-16 យន្តហោះចម្បាំងជំនួយរបស់សមាជិក NATO នោះក៏កើតឡើងទន្ទឹមនឹងគេជឿជាក់ថាអ៊ុយក្រែនបានដំឡើងប្រព័ន្ធការពារដែនអាកាសបាតិយុទ្ធជំនួយរបស់សហរដ្ឋអាមេរិកនិងពួកប្រចាំប្រទេសដាក់ពង្រាយខ្លះខ្លះរួចទៅហើយនៅទីតាំងដើម្បីការពារមូលដ្ឋានរបស់ F-16 ដែលចុះចតនៅលើទឹកដីអ៊ុយក្រែននៅភាគខាងលិចនោះការដែលអ៊ុយក្រែនទទួលយក F-16 នេះហើយការដែលពួកប្រចាំប្រទេសបញ្ជូន F-16 នេះក៏ទុកចិត្តថាអ៊ុយក្រែនអាចការពារសវត្ថិភាពសម្រាប់ F-16 ពីការបាញ់ដោយមីស៊ីលបាលីស្ទិករបស់រុស្ស៊ីបានផងដែរបើមិនអាចដំឡើងប្រព័ន្ធការពារដែនអាកាសបាតិយុទ្ធការពារបានទីម្លេះហូឡង់មិនបញ្ជូន F-16 ទៅនោះទីនៅពេលនេះបើតាមដំណឹងមកថា F-16 ទំនងនឹងចាប់ផ្ដើមប្រន្ទាត់ការហោះហើរហើយនៅលើលំហអាកាសនៃប្រទេសអ៊ុយក្រែនវាមិនបាច់ធ្វើការហោះហើរដោយសមយុទ្ធនោះទីព្រោះអ្នកបើកបរវាស្ទាត់ជំនាញទៅហើយដែលវឹកវើយ៉ាងស្ទាត់នៅលើប្រទេសនៅអឺរ៉ុបមួយចំនួននិងនៅលើទឹកដីសហរដ្ឋអាមេរិកមុនគេបញ្ជូនពួកគាត់ទៅបើកបរ F-16 អ្នកបើកបរ F-16 ចំនួន6គ្រឿងនេះសិតតែជាជនជាតិអ៊ុយក្រែនដែលពួកប្រចាំប្រទេសបានទទួលយកជនជាតិអ៊ុយក្រែនទៅហាត់វឹកវើបើកបរ F-16 នោះជាច្រើនរយអ្នកឯណោះហើយអ្វីបានជាពួកប្រចាំប្រទេសកំណត់ថាឆ្នាំ2024ឲ្យអ៊ុយក្រែនតែ20គ្រឿងនៃ F-16 យោងតាមសេចក្តីប្រកាសព័ត៌មានរបស់សមាជិកនៃអង្គការ NATO គឺប្រទេសចំនួន2ដែលបញ្ជូន F-16 សម្រាប់ឆ្នាំ2024នេះមានតែប្រទេសហូឡង់និងប្រទេសដាណឺម៉ាកហូឡង់បញ្ជូន6គ្រឿងទៅឲ្យអ៊ុយក្រែនកាលពីថ្ងៃទី31កក្កដាបន្ទាប់មកគឺប្រទេសដាណឺម៉ាកក៏អាចបញ្ជូនប្រហែលប្រហែលនឹងហូឡង់ផងដែរនៅវគ្គដំបូងនេះប៉ុន្តែប្រទេសទាំងពីរនេះសន្មតថាបញ្ជូនត្រឹមតែ20គ្រឿងតែប៉ុណ្ណោះទៅឲ្យអ៊ុយក្រែនអ្នកសង្កេតការណ៍និងអ្នកវិភាគអាចមើលជ្រុងនេះថាអ៊ុយក្រែនទំនងចង់សាកល្បងតែ20គ្រឿងប៉ុណ្ណោះក្នុងការប្រប្រាស់អាវុធរបស់ពួកប្រចាំប្រទេសនេះគឺអាវុធលំហអាកាសវាយប្រហារទៅលើគោលដៅជាច្រើនរបស់សត្រូវរបស់ខ្លួននោះគឺចង់សាកល្បងតែត្រឹម20គ្រឿងតែប៉ុណ្ណោះប៉ុន្តែពួកប្រចាំប្រទេសក៏ចង់សាកល្បងឲ្យអ៊ុយក្រែនត្រឹមតែ20គ្រឿងផងដែរទី1គេថាតើអ៊ុយក្រែនមានសមត្ថភាពរឹងមាំហើយឬនៅក្នុងការការពារមូលដ្ឋានរបស់ F-16 ដែលចុះចតនៅលើទឹកដីរបស់ខ្លួននេះព្រោះកន្លងមកអ៊ុយក្រែនថាខ្លួនគេមិនធានាប្រមាណទីមូលដ្ឋានរបស់ F-16 នេះព្រោះមីស៊ីលរបស់រុស្ស៊ីបាលីស្ទិកអាចបាញ់ចូលតំបន់របស់ F-16 នេះហើយកន្លងមកមីស៊ីលបាលីស្ទិករបស់រុស្ស៊ីក៏បានបាញ់ចំ
មូលដ្ឋានរបស់យន្តហោះចម្បាំងរបស់អ៊ុយក្រែនរួចទៅហើយរត់ដល់បាញ់ចំយន្តហោះរបស់អ៊ុយក្រែន F-27 ចំនួន2គ្រឿងទៀតផងវាភ័យស្រួយខ្លាំងណាស់ដែល F-16 អាចប្រឈមមុខដូចនេះដូច្នេះគេថាត្រឹម20គ្រឿងនេះតំណងជាការសាកល្បងរបស់ពួកបច្ចឹមប្រទេសដើម្បីឲ្យអ៊ុយក្រែនសាកល្បងប្រើប្រាស់ក្នុងទំហំតិចដូចនេះបន្តែក20គ្រឿងនេះបើអ្នកបើកបរមានព្រៀបខ្លាំងមានភាពប៉ុនប្រសពដោយអ្នកបើកបរជនជាតិអ៊ីស្រាអែលដែលបើកបរវាប្រាទៅលើទីតាំងជាច្រើននៃពួកហាម៉ាស់និងទឹកដីប្រទេសសេរីដែលពំលឺថាយន្តហត់របស់អ៊ីស្រាអែលធ្លាក់មួយគ្រឿងនោះវាជារឿងអស្ចារ្យណាស់បើអ្នកបើកបរយន្តហត់ចម្បាំងរបស់អ៊ុយក្រែនអាចខ្លាំងដូចអ្នកបើកបរយន្តហត់ចម្បាំងរបស់អ៊ីស្រាអែលនោះព្រោះអ៊ីស្រាអែលក៏បើកបរប្រយុទ្ធនៅលើសមរភូមិកាហ្សាស្ទីបដែនដីប៉ាឡេស្ទីននិងទៅលើប្រទេសសេរីទៅលើប្រទេសលីបង់ក៏ប្រើប្រាស់ F-16 របស់សហរដ្ឋអាមេរិកផងដែរនេះនេះក៏ជាជ្រុងមួយផងដែរដែលយើងអាចវិភាគដូចនេះអ្វីដែល F-16 ខ្លាំងនៅក្នុងការប្រយុទ្ធលំហអាកាសជាមួយរុស្ស៊ីតាមដែលលោកយល់ឃើញនិងស្រាវជ្រាវបើនិយាយពី F-16 នេះវាអាចខ្លាំងជាងយន្តហោះចម្បាំងរបស់រុស្ស៊ីមួយចំនួនគឺខ្ញុំនិយាយថាវាអាចខ្លាំងជាងយន្តហោះរបស់រុស្ស៊ីមួយចំនួនតែប៉ុណ្ណោះវាមិនទាំងអស់ពេកនោះទេសមត្ថភាពរបស់ F-16 វាអាចផ្ទុកគ្រាប់មីស៊ីល6គ្រាប់គឺការហោះហើរម្ដងម្ដងវាអាចផ្ទុកបាន6គ្រាប់វាអាចផ្ទុកគ្រាប់បែកបានរាប់រយគ្រាប់ទៀតផងវាមានមុខងារបាញ់កំទេចដ្រូនវាមានមុខងារបាញ់ស្កាត់គ្រាប់មីស៊ីលបានទៀតផងវាមានមុខងារបាញ់ពីលំហអាកាសចូលទៅទីតាំងផ្ទាល់ដីក៏បានទៀតផងមានន័យថាវាមានមុខងារបាញ់ចូលទៅទីតាំងរបស់រុស្ស៊ីបានទៀតផងហើយវាបាញ់រយៈចម្ងាយឆ្ងាយបានទៀតផងដោយសារតែគ្រាប់មីស៊ីលបំពាក់ឲ្យវានោះគឺសិតតែមានគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយវាហោះត្រឹមតែលំហអាកាសប្រទេសអ៊ុយក្រែនមិនបាច់ដល់ព្រំដែននៃប្រទេសអ៊ុយក្រែនក៏វាអាចបាញ់ចូលទៅទីតាំងរបស់កងទ័ពរុស្ស៊ីជាប់នឹងព្រំដែននៃប្រទេសអ៊ុយក្រែនបានទៀតផងវាសកម្មក្នុងការហោះហើរភ្លាមៗឬគេហៅថាវាសកម្មក្នុងការបត់បែនភ្លាមៗនៅលើលំហអាកាសវាអាចហោះរយៈចម្ងាយខ្ពស់បានទៀតផងដែលវាងាយគេចចេញពីរ៉ាដារបស់សត្រូវបានទៀតផងនេះបើនិយាយពីប្រសិទ្ធភាពរបស់ F-16 នេះបន្តែសូមជម្រាបថា F-16 ដែលផលិតនៅសហរដ្ឋអាមេរិកនេះมันប្រកាសថាវាខ្លាំងលើសលប់ជាងយន្តហោះចម្បាំងរបស់រុស្ស៊ីទាំងអស់នោះទីបើធៀបនឹងយន្តហោះរបស់រុស្ស៊ី Sukhoi-57 គឺ Sukhoi-57 ក៏អាចមានប្រៀបខ្លាំងជាង F-16 ផងដែរតែទន្ទឹមនឹងនេះលោកមើលឃើញថាតើអ្វីទៅដែល F-16 ងាយរងគ្រោះជាពិសេសជាមួយនឹងសព្វាវុធដោយម្ដេចរបស់រុស្ស៊ីរុស្ស៊ីនឹងបញ្ចេញអាវុធរបស់ខ្លួនដូចជាយន្តហោះចម្បាំង MiG-31 យន្តហោះចម្បាំង Su-34 Su-35 ជាប្រភេទយន្តហោះទម្លាក់គ្រាប់បែកផងដែកនោះនឹងត្រូវបញ្ចេញឲ្យប្រយុទ្ធជាមួយនឹងយន្តហោះចម្បាំង F-16 របស់អ៊ុយក្រែននេះប៉ុន្តែគេថារុស្ស៊ីទំនងនឹងអាចបញ្ចេញយន្តហោះត្រឹមតែ MiG-31 ប៉ុណ្ណោះមកប្រយុទ្ធដើម្បីសាកល្បងអំពីភាពខ្លាំងរបស់ F-16 និងសាកល្បងអំពីភាពប៉ុនប្រសពរបស់អ្នកបើកបរ F-16 អ្វីដែល F-16 អាចប្រឈមមុខនោះបើរុស្ស៊ីសម្រេចយក Sukhoi-57 ប្រយុទ្ធនៅលើលំហអាកាសនោះគឺ F-16 ពិបាកដែរព្រោះ Sukhoi របស់រុស្ស៊ី57វាជាប្រភេទយន្តហោះបំបាំងកាយវាអាចធៀបទៅនឹង S-35 របស់សហរដ្ឋអាមេរិកឯណោះនេះបើរុស្ស៊ីឈានដល់